អែដែលទ្រង់ជាវិញ្ញាណអស់អ្នកណាដែលថ្វាយបង្គំទ្រង់ឬត្រូវថ្វាយបង្គំដោយវិញ្ញាណនឹងសេចក្តីបណ្ដាអាមែនជោគគង់ទាំងអស់ណែនៅផែនដីទ្រង់ជាគ្មាគ្មៃសសារកថ្វាយបន្ទាបីរាមន្ត្រានៅមានពរហើយអស់អ្នកដែលបណ្ដាតាមដំបូន្មានរបស់មនុស្សអប្រកក៏មិនឈរនៅក្នុងផ្លូវរបស់មនុស្សមានបាបឬរត់ទុយនៅជាមួយនឹងពួកមនុស្សដែលល្ងាយអ្នកនោះត្រេកអរតែនឹងព្រះវិន័យរបស់ព្រះយេហូវ៉ាវិញក៏រំពឹងទៅក្នុងព្រះវិន័យទ្រង់ទាំងយប់ទាំងថ្ងៃដែរអ្នកនោះនឹងលើកតាមឈើដែលនោះនឹងបានផ្លូវទឹកដែលមកកាត់ហោតាមរដូវកាលអាចដល់តមិនទេស្រពលឡើយអាកាវៃរែងគឺនោះនឹងចម្រើនឡើងទាំងអស់ចំណែកនោះអាក្រក់មិនដូចឈប់ទេគឺគេដូចជាអង្ការវិញដែលឈប់ថាឆ្ឆឆៃទៅនោះឆ្នេះគួរលើអាក្រក់នឹងមិនធន់នៅក្នុងព្រះជំនុំជ្រះទេអាចពួកមានបាបក៏ឈប់នោះជំនុំនៅសុចរិតមិនបានដែរបាត់ព្រះយេហូវ៉ាThank you.
សូមមិនលើសម្លេងឲ្យលោកអាចខាងប្រើចិត្តសម្រាប់ការត្រៀមចូលកាត់ប្រាក់របស់ព្រះអង្គទីនឹងមិនលើសម្លេងឡើងជាមួយគ្នាពីដើមខ្ញុំអរគុណទៅកាន់ព្រះវត្តមានរបស់ជីវិតជាដែលប្រមកដល់ឲ្យយើងខ្ញុំអាចចូលមកនឹងថ្វាយបង្គំទៅកាន់ព្រះអង្គបានព្រះមើលនៅពេលដែលយើងខ្ញុំបានថ្វាយបង្គំព្រះអង្គសូមព្រះអង្គអត់ទោសអពុបាលរបស់យើងដែលកំពុងរបស់យើងខ្ញុំដែលយើងខ្ញុំបានកើតមិនត្រឹមត្រូវតាមការតែរបស់ជីវិតជាសូមព្រះអង្គបានជួយអត់ទោសសម្រាប់នឹងការទៅផងដែរពេលខ្លះយើងខ្ញុំបានប្រកបដោយទង្វើស្ដែងបង្កប់ក្នុងមហាទេវកម្មព្រះអង្គទង្វើដែលមិនល្អសូមព្រះអង្គអត់ទោសប្រតិកម្មភាពនៃទង្វើរបស់យើងខ្ញុំសូមព្រះអង្គអត់ទោសអពុបាលរបស់យើងខ្ញុំតាមយើងទង្វើផងដែរតែពេលសម្ដីរបស់យើងខ្ញុំព្រះអើយពេលឡាពេលសម្ដីរបស់យើងខ្ញុំមិនតាមព្រះបំណងព្រះហាទៅព្រះអង្គព្រះអើយសូមព្រះអត់ទោសតាមយ៉ាងនៅដែលយើងខ្ញុំបាននិយាយហើយនៅពេលសម្ដីព្រះមិនអស់ផងដែរដូច្នេះសូមព្រះអង្គជួយយើងខ្ញុំតែពេលដែលយើងខ្ញុំបានជួបថ្វាយបង្គំទៅកាន់ព្រះសូមព្រះអង្គជួយអត់ទោសទៅបានរបស់យើងខ្ញុំហើយយើងខ្ញុំបានក្លាយជាមនុស្សថ្មីបន្ថែមទៀតហើយជួយយើងខ្ញុំហើយនឹងអត់ទោសសម្រាប់យើងខ្ញុំយើងខ្ញុំអរគុណព្រះនេះសូមអរគុណការប្រជើពីអពុបាបហើយពីការកើតនៃការប្រព្រឹត្តទាំងវាសំដីដែលខ្ញុំខ្ញុំធ្វើឲ្យបានល្អសូមព្រះអង្គអត់ទោសយើងខ្ញុំសូមសូមអរគុណថ្វាយព្រោះការដែលយើងខ្ញុំបានអរគុណលើទូនេះបានឲ្យខ្ញុំនាមព្រះយេស៊ូវគ្រីស្ទអាមែននៅពេលនេះផងដែរយើងនៅសូត្រនៃកូនជំនឿនៃពុទ្ធសាសនាជាមួយគ្នា1:8ខ្ញុំជឿព្រះបរិយាព្រមមានសុខភាពព្រមជាព្រះអតិកោបង្ការខាងសួរនឹងឯដីខ្ញុំជឿព្រះយេស៊ូវជាព្រះរាជបុត្រតាមមួយមកព្រះព្រមជាព្រមឆាត់ជីវិតព្រមបានចាប់ព្រះសន្ធិនៅក្នុងព្រមឆាដីកាលមានបរិសុទ្ធតាមមកទៅលៀនព្រមទុកវេទនាជាប់វាជាស្ថានក្រោមអំណាចគុណទេវីឡានការបន្សល់ពីគុណហើយព្រះបរមសពបានទទួលទីនិចោតែស្ដាយចិត្តតាមខំគប់លើមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រមមានប្រជុំរួមឡើងវិញព្រមអង្គសោសម្បាសួរសត្វនៅតាមព្រះវិដាព្រមគូស្ដេចមួយឆានទៅវិញដើម្បីជំនុំជម្រះមនុស្សលោកទូទាំងមនុស្សរួមនោះស្លាប់ក៏ប្រជុំជំនុំជម្រះតែមកខ្ញុំជឿព្រះដែលមានបុរសខាងទឹកចិត្តក្នុងរួមក៏តាមសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការរៀបរាប់គ្នាហើយថាព្រមព្រមភ័យទុកបាបបាត់ផងខ្ញុំជឿថារូបកាយដែលស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្គបែអង្គរអាមែននៅពេលនេះផងដែរយើងនឹងស្ដាប់មកកោរព្រះអង្គជាមួយគ្នាមិនខានទៀតនៅតាមពីត្រីព្រះអង្គជាI'm not afraid to die.
ៅក្រមជាមួយគ្នាព្រះព្រះយើងពិសេសព្រោះyou
ពេលនេះយើងជឿអំពីសេចក្តីស្រឡាញ់ដ៏អស្ចារ្យរបស់ព្រះជាម្ចាស់ជីវិតOh
ុំតាមក្រុមរបស់យើងនិមន្តនិមន្តផងដែរដូច្នេះសូមឲ្យក្រុមចំណងជើងទាំងអស់គ្នាបានដែរអធិដ្ឋានជាមួយយើងអរព្រះវិញ្ញាណព្រះរាជបុត្រានិងព្រះវិញ្ញាណដ៏ពិសិដ្ឋក៏សូមថ្វាយការសរសើរនិងការអរព្រះគុណអស់ទាំងដែលទ្រង់បានប្រទានអភ័យអកុសលដល់ពួកខ្ញុំជាខ្ញុំអ្នកញាតិបានចូលមកថ្វាយគុណនៅពេលនេះដ៏សរសើរបិតាសូមអព្រះវិញ្ញាណបរិសុទ្ធគុំនៅទីតាចំណងនេះខ្ញុំបានអង្គការក្រុមជាជាងព្រះអង្គមានអង្គការក្រុមជាជាង